អត្ថប្រយោជន៍នៃការទទួលទានផ្លែទំពាំងបាយជូរសម្រាប់សុខភាពរបស់លោកអ្នកសូមជម្រាបសួរនិងស្វាគមន៍មកកាន់កម្មវិធីអត្ថប្រយោជន៍នៃរុក្ខជាតិកាលពីមុនផងដែរនាងខ្ញុំតែងតែរៀបរាប់អំពីអត្ថប្រយោជន៍នៃរុក្ខជាតិផ្សេងៗទៀតនិងបន្លែផ្លែឈើថ្ងៃនេះផងដែរនាងខ្ញុំនឹងរៀបរាប់អំពីផ្លែឈើម្យ៉ាងទៀតហើយគឺផ្លែទំពាំងបាយជូរសម្រាប់សុខភាពរបស់លោកអ្នកតើទំពាំងបាយជូរវាបានផ្ដល់អត្ថប្រយោជន៍អ្វីខ្លះដល់សុខភាពរបស់លោកអ្នករីករាយសម្រាប់ដូចតទៅទំពាំងបាយជូរគឺវាសម្បូរទៅដោយសារធាតុចិញ្ចឹមដូចជាប៉ូតាស្យូមកាល់ស្យូមជាតិដែកម៉ាញ៉េស្យូមវីតាមីន A វីតាមីន C ហើយនិងវីតាមីន B6និងវីតាមីន K ផងដែរសារធាតុចិញ្ចឹមទាំងនេះវាមានឥទ្ធិពលដោយផ្ទាល់ទៅនឹងសុខភាពរបស់លោកអ្នកហើយខាងក្រោមនេះគឺជាអត្ថប្រយោជន៍មួយចំនួនសម្រាប់សុខភាពរបស់លោកអ្នកដែលគួរតែបន្ថែមរបបអាហារជាប្រចាំថ្ងៃទី1ថែរក្សាសក់របស់លោកអ្នកផ្លែទំពាំងបាយជូរក្រហមវាសម្បូរទៅដោយវីតាមីន K វីតាមីន C និងជាតិដែកក៏ដូចជាសារធាតុប្រឆាំងនិងអុកស៊ីតកម្មដែលកាត់បន្ថយការរលាកផ្លែទំពាំងបាយជូរនេះអាចជួយបង្កើនសុខភាពសក់តាមរយៈការការពារឫសសក់កាត់បន្ថយការជ្រុះសក់និងបង្កើនការដុសសក់ទី2ជួយទៅក្នុងការចងចាំការសិក្សាស្រាវជ្រាវមួយបានបង្ហាញថាសារធាតុ resveratrol នៅក្នុងទំពាំងបាយជូរគឺមានឥទ្ធិពលទៅលើសុខភាពខួរក្បាលក្នុងការកាត់បន្ថយភាពតានតឹងនិងជួយរក្សាគំនិតនិងការចងចាំឲ្យបានច្បាស់ទៅតាមអាយុរបស់លោកអ្នកវាត្រូវបានគេស្គាល់ផងដែរដើម្បីជួយការពារនិងការបង្កើនការផ្ដោតអារម្មណ៍និងការរក្សាចំណេះដឹងរបស់លោកអ្នកកុំឲ្យភ្លេចភ្លាំងច្រើនទី3ជួយឲ្យបេះដូងមានសុខភាពល្អកាលណាបេះដូងរបស់យើងមានសុខភាពល្អវាគឺជារឿងមួយដែលល្អសម្រាប់ជីវិតរបស់អ្នកសម្បករបស់ទំពាំងបាយជូរមានសារជាតិ Polyphenols ដែលជួយការពារពីជំងឺបេះដូងដែលធ្វើការការពារឈាមកកនៅក្នុងសរសៃឈាមនិងធ្វើឲ្យអុកស៊ីដង់មានដំណើរការទី4ជួយទៅក្នុងការបញ្ចុះគីឡូទំពាំងបាយជូរមានផ្ទុកនៅសារធាតុ Calorie តិចដោយទឹកទំពាំងបាយជូរកន្លះកែវផ្ទុកនៅសារជាតិត្រឹមតែ23កាឡូរីតែប៉ុណ្ណោះការសិក្សាស្រាវជ្រាវត្រូវបានចេញផ្សាយនៅក្នុងទស្សនាវដ្ដីអាហារូបត្ថម្ភនិងការធ្វើលំហាត់ប្រាណក្នុងឆ្នាំ2014 resveratrol បាននិយាយថានៅក្នុងផ្លែទំពាំងបាយជូរជួយអ្នកឲ្យចូលរួមក្នុងការដុតកម្ទេចជាតិកាឡូរីកាន់តែច្រើនដោយសារតែសាច់ដុំប្រើថាមពលច្រើនជាងអ្វីដែលយើងត្រូវការទី5ប្រឆាំងនឹងភាពចាស់ជាងវ័យបែកនិងគ្រាប់ទំពាំងបាយជូរក្រហមមានផ្ទុកនៅសារធាតុ resveratrol ដែលជួយគ្រប់គ្រងដំណើរការចាស់សារធាតុ resveratrol គឺជាអង់ទីអុកស៊ីដង់ដ៏រឹងមាំមួយដែលជួយការពារសុខភាពស្បែករបស់លោកអ្នកទី6តម្រង់នោមរបស់អ្នកផ្លែទំពាំងបាយជូរជួយក្នុងការកាត់បន្ថយកម្រិតជាតិអាស៊ីតអ៊ុយរិកនៅក្នុងខ្លួនរបស់យើងហើយវាជួយកាត់បន្ថយទំហំការងាររបស់តម្រង់នោមទី7ល្អសម្រាប់កែវភ្នែកការសិក្សាស្រាវជ្រាវដែលធ្វើឡើងនៅសាកលវិទ្យាល័យរដ្ឋ Florida បានរកឃើញថាទំពាំងបាយជូរប្រឆាំងនឹងអុកស៊ីតកម្មនិងលើកកម្ពស់សុខភាពភ្នែករបស់អ្នកតាមរយៈការផ្លាស់ប្ដូរដោយផ្ទាល់ទៅលើកម្រិតកោសិកាផ្លែទំពាំងបាយជូរកាត់បន្ថយការរលាកនិងការបង្កើតនៃប្រូតេអ៊ីនដើម្បីការពារក្នុងកែវភ្នែកផងដែរទី8ជួយដល់ជង្គង់វាត្រូវបានគេបញ្ជាក់ដោយសារការស្រាវជ្រាវដែលធ្វើឡើងដោយសាកលវិទ្យាល័យ Texas Women ថាការទទួលទានទំពាំងបាយជូរនេះគឺជារៀងរាល់ថ្ងៃអាចទទួលនៅការធូរស្រាលពីការឈឺជង្គង់ជាពិសេសប្រសិនបើវាត្រូវបានបង្កដោយនៃការរលាកសន្លាក់ឆ្អឹងផងដែរផ្លែទំពាំងបាយជូរក៏អាចកាត់បន្ថយកម្រិតអាស៊ីតសុយរិកនៅក្នុងខ្លួនយើងផងដែរ
ហើយបណ្ដាលឲ្យការឈឺសន្លាក់នៅលើជង្គង់ទី9ប្រឆាំងនឹងជំងឺមហារីកសារធាតុ resveratrol ដែលបានរកឃើញយ៉ាងសម្បូរបែបនៅក្នុងទំពាំងបាយជូរការពារស្បែកពីកាំរស្មី UV ដែលបង្កឡើងដោយព្រះអាទិត្យហើយជួយការពារវាពីជំងឺមហារីកស្បែកចំណែកឯទី10វិញការពារជំងឺការរលាកការរលាកមាន2ប្រភេទគឺការរលាកស្រួចស្រាវដែលវាជាយន្តការការពារមួយដែលបង្កើតលំហូរឈាមដើម្បីប្រឆាំងនឹងជំងឺឆ្លងរោគនឹងការរលាករ៉ាំរ៉ៃដែលស្ថិតក្នុងរយៈពេលរាប់ខែនិងរាប់ឆ្នាំហើយវាคล้ายទៅជាការព្រួយបារម្ភមួយវាត្រូវបានគេរកឃើញថាទំពាំងបាយជូរមានអង់ស៊ីមជាក់លាក់ដែលប្រឆាំងនឹងការរលាកនៅក្នុងខ្លួនយើងផងដែរទី11កាត់បន្ថយសម្ពាធឈាមដោយបានជំរាបជូនខាងលើការញ៉ាំអាហារដែលមានជាតិប៉ូតាស្យូមខ្ពស់អាចជួយកាត់បន្ថយផលប៉ះពាល់និងអវិជ្ជមានដែលបង្កមកពីអាហារដែលមានប៉ូតាស្យូមច្រើនដូចជាភីហ្សាសាំងវិចទឹកក្រូចសាឡាត់ស៊ុបកំប៉ុងនិងបង្គាជាដើមទំពាំងបាយជូរផ្ទុកទៅដោយប៉ូតាស្យូមខ្ពស់ដែលអាចជួយកាត់បន្ថយផលប៉ះពាល់និងផលអវិជ្ជមាននៅលើអ្នកដែលមានសម្ពាធឈាមខ្ពស់ម្យ៉ាងវិញទៀតផ្លែទំពាំងបាយជូរក៏ជាប្រភពនៃសរសៃដែលមានតួនាទីថែរក្សាសុខភាពនិងប្រព័ន្ធសរសៃឈាមបេះដូងទី12កាត់បន្ថយការទល់លាមកទំពាំងបាយជូរផ្ទុកនូវជាតិទឹកនិងជាតិសរសៃដែលអាចជួយបំពេញជាតិទឹកនិងសម្រួលដល់ការបន្ទោបង់រួមទាំងការទល់លាមកផងដែរចាអត្ថប្រយោជន៍នៃផ្លែទំពាំងបាយជូររបស់ក្រុមការងារវ៉ាវសូមបញ្ចប់ត្រឹមនេះក្រុមការងារវ៉ាវសូមអរគុណដល់ប្រិយមិត្តទាំងអស់ដែលបានស្ដាប់ពីដើមរហូតដល់ចប់និងជូនពរប្រិយមិត្តទាំងអស់រកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារចំពោះប្រិយមិត្តដែលគិតថាវីដេអូនេះបានផ្ដល់អត្ថប្រយោជន៍ជាច្រើនដល់សុខភាពរបស់លោកអ្នកហើយលោកអ្នកចង់បានវីដេអូថ្មីៗនៅពេលដែលក្រុមការងារវ៉ាវអាប់ឡូតនៅពេលក្រោយៗទៀតលោកអ្នកគ្រាន់តែចុចពាក្យថា Subscribeចំពោះប្រិយមិត្តណាដែលប្រើជាភាសាខ្មែរគ្រាន់តែចុចពាក្យថាជាវនោះលោកអ្នកនឹងទទួលបានវីដេអូថ្មីៗនិងអត្ថប្រយោជន៍នៃរុក្ខជាតិដទៃទៀតដល់មិនបាច់ពិបាកស្វែងរកនៅពេលក្រោយៗទៀតខណៈពេលនេះដែរក្រុមការងារវ៉ាវសូមអរគុណសូមជម្រាបលា